យាយមិនបានដូចអញ្ចឹងម៉ាក់ អូ ខំមកចាំកូនជួយលើក អូយ ម៉ាក់ចេះតែអញ្ចឹងយ៉ាងណាក៏យើងចាំជួបពេទ្យសិននៅដើម្បីឲ្យដឹងច្បាស់ធីតាហើយកាត់អីមិនមកពេទ្យដែរ អូគ្នាមកមើលលទ្ធផលបន្តិចដួងឲ្យមុនណ នេះកូនណាទៅជួយទប់មិត្តភក្តិខ្លួនឯងទៅម៉ាក់ដាក់ខ្លួនឯងបានហើយ បងថែរក្សាសុខភាពឆ្អឹងក៏ដូចជាកំហាប់ឆ្អឹងបានល្អមែនដោយប្រាប់ខ្ញុំចឹងថាដួលខ្លាំងប៉ុន្តែឆ្អឹងមិនមានស្នាមបែកប្រេះទេ ចាលោកគ្រូព្រោះថាខ្ញុំញ៉ាំកាល់ស្យូមកូបយ៉ាអេកស្ត្រាហ្នឹងតាំងពីយូរណាស់ហើយមកម៉េះហើយខ្ញុំមកកណែនាំឲ្យកូនស្រីខ្ញុំញ៉ាំដែរ ហ្នឹងហើយល្អណាស់អឺសម្រាប់ប្អូនស្រីវិញតាមអ្វីដែលខ្ញុំពិនិត្យមើលហ្នឹងគឺប្អូនដួលតែបន្តិចទេប៉ុន្តែមានស្នាមបែកប្រេះនេះដោយសារតែកំហាប់ឆ្អឹងប្អូនមិនមានគ្រប់គ្រាន់ លោកគ្រូពេទ្យខ្ញុំនៅក្មេងសោះហ្នឹងមិនបានកំហាប់ឆ្អឹងខ្ញុំខ្សោយម៉េះ ភាពវ័យក្មេងវាមិនបានកំណត់អំពីកត្តាដែលបង្ហាញថាកំហាប់ឆ្អឹងគ្រប់គ្រាន់ឬក៏រឹងមាំនោះទេម្យ៉ាងវិញទៀតប្អូនស្រីក៏ដូចជាប្រជាពលរដ្ឋភាគច្រើនគឺបរិភោគអាហារដែលមិនសូវមានជាការឆុងគ្រប់គ្រាន់ដើម្បីបំពេញតម្រូវការរាងកាយសម្រាប់ប្រចាំថ្ងៃនេះឯង អឺអញ្ចឹងខ្ញុំគួរតែធ្វើមិនទៅឲ្យបានឆ្អឹងរឹងមាំ គឺត្រូវថែរក្សាឆ្អឹងក៏ដូចជាកំហាប់ឆ្អឹង ចា ជួបគ្នាតាមថ្ងៃកំណត់ដែលខ្ញុំដាក់ក្នុងហ្នឹង មិនយ៉ាងហ្នឹងក្មួយ អូរៀងជួយតិចតិចមិញមិញចុះណារត់ទៅណាបាត់ហើយ អឺអូនោះមកល្មមថាយកស្អីបន្តិចឲ្យក្មួយឯងហ្នឹងណា នេះធីតា អូប៉ែតប្រាប់ថាមិញមិនអីទេណាមួយមិញរឹងមាំណាស់ បានអញ្ចឹងល្អមីងថ្ងៃនេះខ្ញុំយកផ្លែឈើជាមួយនឹងកាល់ស្យូមកូបយ៉ាអេកស្ត្រាមកជូនមីងដែរជូនពរមានសុខភាពល្អនិងឆ្អឹងរឹងមាំ ដេវីតនេះទឹកហ៎អឺដេវីតខ្ញុំសុំតោះចាំខ្ញុំយកផ្សែងមកជូតឲ្យ អត់អីអត់អីធ្វើម៉េចទៅអ្នកដោះអាវជូន ដេវីតនេះកសែឯង នាំមកជូនដោយកាល់ស្យូមកូបយ៉ាអេកស្ត្រាបន្ថែមកាល់ស្យូម2ដងក្នុងមួយអំពូលដើម្បីឆ្អឹងរឹងមាំ